ដោយសារតែមានដាក់សំនៅក្នុងស្ថាបនាហើយសេវាស្ថាបនាល្អដូច្នេះហើយខ្ញុំក៏ទុកចិត្តដាក់ប្រាក់ខ្ញុំនៅតំកល់នៅស្ថាបនាឈ្នះដូចជាឈ្នះមាសមកត្រឡឹងមើលបើកមើលមើលមានសត្វមើលទៅណាមានសត្វស្ថាបនាគេមកឲ្យខ្លាំងៗហើយមានសត្វទេបាទអរគុណច្រើនណាសប្បាយចិត្តណាត្រូវសំរុយសំខាន់ណាសំរុយបាទបីណាក៏ដោយយើងត្រូវតែសំរុយដើម្បីជួយយើងណាការប្រាក់ឲ្យបានល្អទៀតស្ថាបនាមានសេវាគេល្អទៀតយើងដូចនេះហើយធានាគេស្ថាបនាជាខ្លាំងមួយដែរដែលយើងត្រូវចាប់អារម្មណ៍ដែលសាររាល់ខែពួកខ្ញុំមានដាក់ smart saving ចានិយាយទៅដាក់រាល់ខែនៅតាមគេស្ថាបនាហ្នឹងខ្ញុំដាក់ពីគណៈនៃសុំផ្ដាំទៅថាឲ្យកូនចៅក្មេងៗហ្នឹងណាចេះសន្សំលុយនៅក្នុងធនាគារស្ថាបនាទៅបានមានរង្វាន់អាចនឹងឈ្នះហើយយើងក៏បានសល់ជាទឹកប្រាក់អីគ្រាន់ទៅមុខទៀតទៅណាខ្ញុំដាក់មុនបងហ្នឹងដាក់401,000ដាក់101,000ហើយតទៅពេលហើយទៅខ្ញុំចែសំសំចឹងទៅណាដោយថាដល់ឥឡូវខ្ញុំធ្វើបានស្វាយបានអីចឹងទៅចេះយកមកថែមទៅអឺដោយសារខ្ញុំដាក់លុយសំ smart saving ហើយដាក់រាល់ខែប្រហែលសិនបើគណនីដាក់ប្រាក់ឈ្នះរង្វាន់មាសមកតលឹងឈ្នះនេះកាសบายចិត្តឲ្យគាត់មកបើក account គណនីដើម្បីឈ្នះរង្វាន់មាសទូរស័ព្ទហើយនិងនេះកាចា